បាទគោរពជម្រាបសួរទាំងអស់គ្នាថ្ងៃនេះយើងមកប្រមូលផលផ្សិតចំបើងទាំងអស់គ្នាកាលពីលើមុនយើងជួបគ្នាម្ដងហើយបាទនេះល្អល្អមែនតើខ្លោះខ្លោះតែម្ដងសត្វចំបើងនេះយើងអត់ដាំទេគាត់តែយើងយកចំបើងយកមកដាក់គឺវាដោះខ្លួនឯងមកគឺអត់មានគំនិតដាំទេបាទបាទមកគុំវាគុំបែបនេះកាដែលធំធំទៅសម្អាតទៀតមិនហូបតែអញ្ចឹងទេបាទចាយបាទខ្លោះខ្លោះមែនទេនេះលក្ខណៈខ្ជូតណាស់មើលឃើញពីព្រឹកដែរតែភ្លេចមកលោកមកសិនចុំពីមើលទៀតតែលោកនឹងចុះថោកតែបើវិញមុនសំសិតលែណាក់ថោកជាតិផ្ទាល់មកតែគេអូយលោកពីនេះនេះដល់ខ្លួនវាស្អែកតែបាត់តើយកមែនបាទនេះលក្ខណៈបាទលក្ខណៈថតបំផ្លាញបាទបាទចំបើងនេះប្រហែលជាបើងស្រុក3ម៉ែត្រហើយគុណជាមួយនឹង5ម៉ែត្រអញ្ចឹងបើថាយើងចង់បានច្រើនយើងយកចំបើងហ្នឹងយកមកសាច់5ហិកតាទៅហើយយ៉ាងយើងមកមើលផ្សិតទៅវាដុសហើយ5ហិកតានេះគឺចាំដល់ប្រមូលផលម្ដងតែពីគូស៊ីអស់លេងបាត់ផ្សិតហើយស្រែហ្នឹងយើងតម្រាក់ធ្វើមួយឆ្នាំទៅជុំយកជុំមួយទឹកបាន20000មកគុំមិនអស់ទេយកទៅលក់ទៅបានជុំមើលអូកាប់ណាស់ទៀត
บ้านกลับนะเลื่อนนะបាននេះយើងដកដោយដៃអត់មានដំណំអីទេអត់អត់មានគ្រូអីដែរទុកទីពោះជំនួយក៏លួយអស់បាក់បាននេះជែកម្ដងទៀតអានេះវាហៅថាផ្សិតចំបើងវាបើកក្រុមអាននេះពីមកមើលពតទាំងអស់គ្នាតែយើងបើកឲ្យចាំងរត់បាទបាច់រត់ទីយើងថតតទៅទៀតชูดมองไม่ชัดบ้างรอๆเหมือนแต่เนี่ยอําจิตอ่ะแม่นประมีมันประมิกี้นะស្លោស្លោយើងអាចយកទៅស្ងោយក៏បានតាមបងចិត្តទៅឆាក៏បានជាមួយសាច់ជ្រូកគោអីហ្នឹងមកនេះមួយទៀតច្រើនក៏គេនេះអត់បានមើលមួយជុំកាន់មកគេប៉ុន្តែលក្ខណៈมันមានទេគឺប៉ាន់មកឆ្អែតពីបើយកទៅលក់ទៅដែរប៉ាន់ម៉ាត់មកគីឡូបានគីឡូអត់ខ្លាំងបាទចាក់ដើរឡើងជួនតិចបងខ្ញុំមកឃើញខ្ញុំមកឃើញគាត់កេងតែខ្ញុំឃើញមកអូអឡមែនតើអ្នកជើងអត់មានអីដាក់ដល់ចឹងមកបានចែងទៀតណាមិនចាំចង់ចាស់ទៀតចាស់ហើយចង់ចាស់
ភ្លេចមើលមួយថ្ងៃគឺបានប៉ុណ្ណឹងបាទអរគុណសម្រាប់ការតាមដានទស្សនាទាំងអស់គ្នា